ក្នុងវីដេអូលោកគ្រូថ្ងៃនេះលោកគ្រូមកធ្វើមេរៀនថ្មីណាគឺមេរៀនទី8និយាយអំពីរបៀបក្នុងការប្រើប្រាស់ឧបករណ៍ Eyedropper Tool 3D Material Eyedropper Tool និង Color Simpler Tool Too strong. OK សួស្តីអ្នកទាំងអស់គ្នារីករាយស្វាគមន៍មកកាន់ថ្នាក់ Photoshop CC 2020នៅក្នុងវីដេអូលោកគ្រូថ្ងៃនេះលោកគ្រូមកធ្វើមេរៀនថ្មីណាគឺមេរៀនទី8ដែលលោកគ្រូលើកយកចំនួន3 tool ណាមកបរៀនអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះដែល tool ទី1នេះលោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាឲ្យចេះប្រើប្រាស់ឧបករណ៍ Eyedropper Tool tool ទី2គឺ 3D Material Eyedropper Tool ហើយ tool ទី3គឺ Color Simpler Tool ដែល tool ទី3នេះគឺជា tool ដែលស្ថិតនៅក្នុងក្រុមជាមួយគ្នាណាវាមានការងារប្រហាក់ប្រហែលគ្នាណាអញ្ចឹងកុំឲ្យខាតពេលវេលាយូរមុននឹងគ្រូចាប់ផ្ដើមមេរៀននេះលោកគ្រូសូមចូលទៅឲ្យនិយមន័យឧបករណ៍ឬក៏ tool នីមួយៗជាមុនសិនអូខេអញ្ចឹង tool ទី1គឺ Eyedropper Tool ដែលសតខាត់តាំងដោយអក្សរ I គឺជាឧបករណ៍ដែលយើងប្រើសម្រាប់ធ្វើការចម្លងពណ៌ពីផ្ទៃ background ឬក៏ផ្ទាំងរូបភាពណាមកចាក់នៅលើផ្ទាំង foreground របស់យើងណាឬក៏ដាក់កិច្ចការរបស់យើងអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរគ្រូសូមធ្វើការឧទាហរណ៍ណាបញ្យល់អ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ Eyedropper Tool នេះនៅលើផ្ទាំងកម្មវិធី Adobe Photoshop CC 2020របស់គ្រូអញ្ចឹងទាក់ទងនឹងឧបករណ៍3នេះណាវាមានសមត្ថភាពឬក៏វាមានការងារមុខងារណាប្រហាក់ប្រហែលគ្នាទេណាឃើញសញ្ញាវាដូចគ្នាខុសគ្នាត្រង់ចុចនេះណាអញ្ចឹងអា tool ខាងលើនេះប្រហែលជាអ្នកទាំងអស់គ្នាធ្លាប់ឃើញហើយទាក់ទងនឹង tool Eyedropper Tool នេះទាក់ទងនឹងការដូរពណ៌កន្លែងនេះណានៅពេលដែលគ្រូដូរពណ៌កន្លែងនេះលោកគ្រូគ្រាន់តែយកមកចេញមកក្រៅវានឹងឃើញសញ្ញា Eyedropper Tool នេះណាអញ្ចឹង tool នេះដូចលោកគ្រូបានឲ្យនិយមន័យហើយណាគឺប្រើវាសម្រាប់ធ្វើការចម្លងពណ៌ពីផ្ទៃ background យើងនេះណាចម្លងពណ៌ខ្មៅចម្លងពណ៌សណាអញ្ចឹងមុននឹងគ្រូចាប់ផ្ដើមបញ្យល់ណាអ្នកទាំងអស់គ្នាឲ្យចេះប្រើប្រាស់ឧបករណ៍នេះលោកគ្រូមានរូបភាពឧទាហរណ៍ចំនួន3រូបភាពណាដើម្បីធ្វើការចម្លងពណ៌ពី background របស់លោកគ្រូនេះណាចឹងលោកគ្រូសូមចូល background ទី1អញ្ចឹងបើសិនlàលោកគ្រូចង់ចម្លងយកពណ៌ក្រហមឬក៏ពណ៌ណាមួយនៅក្នុងទាំង background របស់លោកគ្រូប្រើប្រាស់ឧបករណ៍នេះគឺ Eyedropper Tool នឹងឯងណាប្រើប្រាស់មិនណា shortcut វាគឺស្មើនឹងអក្សរ I បើសិនlàគ្រូចុចយក Move Tool គ្រូគ្រាន់តែចុចអក្សរ I មកវា load មកនេះ Eyedropper Tool automatic ណាដល់ពេលគ្រូចម្លងពណ៌ពី background របស់គ្រូគ្រាន់តែយក tool នេះយកមកចុចទៅលើពណ៌ណាមួយវានឹងចម្លងមកធ្លាក់នៅកន្លែង foreground របស់គ្រូហ្នឹងគេហៅថា foreground ណាអាក្រោមនេះ background ណាលោកគ្រូចង់បានពណ៌អីលោកគ្រូគ្រាន់តែយក big នឹងមកចុចណាយកអា tool នឹងមកចុចមកវាចម្លងយកតាមគ្រូចង់បានអូខេបឹមឧទាហរណ៍គ្រូចម្លងយកពណ៌ក្រហមណាលោកគ្រូចម្លងហ្នឹងគឺចម្លងដើម្បីធ្វើការចាក់ណាពណ៌នៅលើ background ក្រដាស់កិច្ចការរបស់គ្រូណាអញ្ចឹងវាមាន tool ជំនួយមួយទៀតណាដើម្បីចាក់ពណ៌នេះគឺ tool នេះ tool សញ្ញាទឹកថ្នាំណាបតក់ដូចកែវយើងចាក់ទឹកហ្នឹងយើងយកអានឹងមកលោកគ្រូចង់ចាក់ពណ៌ក្រហមចូលគ្រូគ្រាន់តែចុចលើពណ៌នឹងគ្រូមកណាគេឆ្លងលោកគ្រូចង់ចម្លងមួយទៀតលោកគ្រូចង់ចម្លងពណ៌ផ្សេងអត់យកពណ៌ក្រហមទេគ្រូយកពណ៌នេះពណ៌លឿងណាហើយគ្រូយកវាមកចាក់នៅក្នុង background ក្រដាស់កិច្ចការគ្រូអូខេឥឡូវគ្រូចង់ចម្លងទៅរូបថ្មីទៀតណារូបនេះរូបគ្រូចង់ចម្លងពណ៌សាច់គ្រូណានេះ tool នេះណាគ្រូចុចមកណាចង់ចម្លងពណ៌អីចម្លងមកនេះនៅពេលដែលគ្រូគ្រាន់តែចុចយកមកចុចឲ្យជាប់ហើយរៀលចាអ្នកទាំងអស់គ្នាឃើញ color កន្លែងនេះផ្លាស់ប្ដូរនេះឃើញរត់តាមគ្រូរត់តាមដៃគ្រូអញ្ចឹងបើសិនតែអ្នកទាំងអស់គ្នាអត់ឃើញ color កន្លែងនេះទេបើសិនតែវាបាត់ចេះអ្នកទាំងអស់គ្នាចូលមកត្រង់កន្លែង window មកណាហើយរកពាក្យថា color ណារកពាក្យថា color ចេះពាក្យ color ផ្ដើមអក្សរ C នេះណាដែល shortcut វាគឺចុច L6 ណា L6 នៅជួរ key ខាងលើគេគេហៅថា function key ចុចវាប៉ក់មកចេញយកគ្រូហើយបើសិនតែអ្នកនរគ្នាចេញអ្នកនរគ្នាគ្រាន់តែចាប់យក color នេះមកក្រៅនេះក៏បានដែរឬក៏ដាក់វាខាងក្នុងនេះក៏បានដែរណាអត់បញ្ហាទេដល់ពេលគ្រូចុចទៅវាធ្វើការតាមគ្រូណាគ្រូដាក់ធំតិចឲ្យស្រួលមើលហេវាធ្វើការតាមគ្រូគ្រូចង់ចម្លងពណ៌អីចម្លងពណ៌សណាចម្លងពណ៌លឿងចម្លងពណ៌សាច់នេះពណ៌សាច់គ្រូណាចម្លងពណ៌សក់គេរត់តាមគ្រូដែរនេះហេណាមើលលោកគ្រូចូលទៅរូបមួយទៀតមកលោកគ្រូចម្លងពណ៌នេះពណ៌ Camtasia ណាពណ៌ After Effects ណាពណ៌ Premiere Pro ពណ៌ Photoshop ណាពណ៌អីពណ៌ទៅនេះណាចុចទៅវាឆ្លងវាចាប់យកពណ៌ដែលគ្រូចង់បានឧទាហរណ៍លោកគ្រូចង់បានពណ៌នេះពណ៌នេះពណ៌សាច់មុខនេះណាហើយគ្រូយកពណ៌ហ្នឹងមកចាក់នៅលើ background របស់គ្រូអញ្ចឹងលោកគ្រូប្រើឧបករណ៍នេះឧបករណ៍នេះឯងយើងប្រើសម្រាប់ចាក់ពណ៌តែយើងអត់ទាន់រៀនដល់ទេណាយើងចេះមុនហើយទៅណា
cứ như lòng chạy bọ ní bừa sạch luôn nè miền bừa ấy tiết này tao mà bừa mà nè trong bữa sau này tao khi ăn đăng idea đó cô chặt bừa mày mày thế là cứ sôm này nằm website mùi nó tiệt tô nâng ca vô bừa xa xa này nè website này là cứ vô website này em một design bùa nó chặt design platform ấy đó website này mua ấy khang lừa này trong cứ đặt link á nó khang chrome video là cứ ở chỗ là trong website này cứ đặt tag color á color mode rồi color ấy đâu nè color miền code color này code bừa gradient này trong cứ sôm saleรูปភាពនេះចូលទៅក្នុង Photoshop គូសិនណាគូចុច sale មកគូ sale ដាក់នៅលើគេ desktop មកនេះហើយលើគ្រូទៅរករូបភាពនេះរូបភាពគ្រូនេះគូចាប់ទាញមកគូចូលទៅរករូបភាពគ្រូចូល open ហើយទៅរកមើលកន្លែង desktop មកគ្រូ unsell នេះចុចមកឬគ្រូចង់បានពឿនេះណាពឿផ្កាឈូកណាគ្រូយក tool យើងនេះ Eyedropper tool យើងមកណាយកមកចាក់នៅលើកន្លែងនេះណាគ្រូចម្លងបានហើយនេះពើផ្កាឈូករាងស្រាលណាចាស់ណាមានស្រាលមានចាស់នេះស្រាក្រុម color គេហៅថា color family ណាលោកគ្រូយកមកចាក់នៅលើ background របស់គ្រូលោកគ្រូប្រើ tool នេះមកចាក់បឹមណាគ្រូបានពើហ្នឹងអញ្ចឹងទាក់ទងនឹងឧបករណ៍ Eyedropper tool នេះអត់មានអីសាំញ៉ាំទេណាទាក់ទងនឹងការចម្លងពើនេះដូចអត់មានអីសាំញ៉ាំទេយើងធ្លាប់ឃើញហើយទាក់ទងនឹងការចុចកន្លែងនេះណាដល់ពេលយកមកចេញមកក្រៅវាចេញ Eyedropper tool automatic ណាអូខេអញ្ចឹងលោកគ្រូសូមតទៅ tool ទី2ណា tool ទី2គឺ 3D material Eyedropper tool អញ្ចឹងឧបករណ៍ទី2នេះឬក៏ tool ទី2នេះគឺយើងប្រើវាសម្រាប់ចម្លងពណ៌ដូចគ្នាតែវាអត់ចម្លងពណ៌ជាលក្ខណៈសាមញ្ញអញ្ចឹងទេណាវាចម្លងបែប 3D ណាគឺអត់មានរូប 3D បានវាប្រើការកើតតើអត់រូប 3D លោកគ្រូចុចទេអត់ឲ្យវាអត់ support ណាវាអត់ស្គាល់និយាយរងវាអត់ស្គាល់តែរូប 3D អញ្ចឹងដើម្បីងាយស្រួលបញ្យល់អ្នកទាំងអស់គ្នាទាក់ទងនឹងការចម្លងពណ៌នេះលោកគ្រូសូមបង្កើតណារូប 3D ចំនួន1សិនណាដើម្បីបង្កើតរូប 3D បានលោកគ្រូចូលមកត្រង់នេះ 3D menu ណាក្រាស់ពើសមកគ្រូចូលមកកន្លែង 3D menu មកហើយកន្លែងនេះ new mesh from layer ហើយ mesh preset ហើយលោកគ្រូយក soda នេះយកដកកំប៉ុងយើងនេះ color លោកគ្រូនេះអូខេនៅពេលដែលលោកគ្រូចាក់ 3D ប៉ាប់អានេះប្រើការកើតប៉ាប់ណានៅពេលដែលគ្រូ layer ធម្មតាជួយអត់កើតទេណាជួយអត់កើតទេនេះវាអត់ដំណើរការវាអត់ support ទេតែបើរូប 3D គេវាចេញដូចតែ Eyedropper tool យើងខាងលើនេះឯងណាគេចេញហ៎អញ្ចឹងលោកគ្រូសូមធ្វើការកែច្នៃចាក់ពណ៌នៅកន្លែងនេះអញ្ចឹងដើម្បីចាក់ពណ៌លោកគ្រូយកអា tool នេះឯងយកមកចុចលើវាមួយមកយកមកចាក់កន្លែងណាចេះនេះកន្លែង color វាកន្លែង property វាណាយ៉ារក property នេះអត់ឃើញចូលមក menu នេះមកចូលកន្លែង window នេះមកហើយរកពាក្យថា property ណា property នេះ property ណាអញ្ចឹងលោកគ្រូដូរពើអញ្ចឹងលោកគ្រូប្រាប់អ្នកទាំងអស់គ្នាបន្តិចទាក់ទងនឹង 3D នេះយើងមិនមែននៅក្នុងមេរៀនយើងទេណាមេរៀនយើងគឺទាក់ទងនឹងការចម្លងពណ៌ទេអញ្ចឹងអារូបកើត 3D បាទនេះគ្រូឧទាហរណ៍ខ្លួនឯងទេណាគ្រូឧទាហរណ៍ទេអញ្ចឹងលោកគ្រូសូមយកពណ៌មាសមួយនេះពណ៌មាសមួយទៅពណ៌នេះទៅនេះពណ៌មាសនេះហើយលោកគ្រូកែពណ៌មាសនេះឲ្យរាងខ្ចីបន្តិចយកឲ្យរាងភ្លឺបន្តិចមិនហ្នឹងទៅភ្លឺទៅណាលោកគ្រូចាក់បានពណ៌ប៉ុណ្្នឹងហើយចឹងលោកគ្រូចង់ចម្លងពណ៌នេះណាដើម្បីបង្កើតថ្មីមួយទៀតណាលោកគ្រូបង្កើតថ្មីមួយទៀតសិននេះបង្កើតថ្មីមួយបង្កើតសូដាថ្មីមួយលោកគ្រូបង្កើតក្តារមួយថ្មីសិនណាបង្កើតក្តារថ្មីមួយមកហើយលោកគ្រូបង្កើតដបមួយទៀតណាបង្កើតកំប៉ុងមួយទៀតគ្រូបានកំប៉ុងថ្មីតែកំប៉ុងនេះពណ៌អសលោកគ្រូចង់ចម្លងពណ៌មាសនេះយកមកដាក់នៅលើពណ៌អសនេះដោយប្រើប្រាស់ឧបករណ៍នេះ 3D material Eyedropper tool យើងនឹងឯងណាចុចវាប៉ក់មកលោកគ្រូចុចចម្លងប៉ក់នេះទាំងអស់គ្នាមើលកន្លែងនេះណាមិញអាកន្លែងនេះអត់មានពណ៌ទេណាដល់ពេលលោកគ្រូចុចចម្លងប៉ក់អូខេគឺកន្លែងនេះវាឲ្យពណ៌ឯងឬក៏កន្លែងនេះក៏ឲ្យពណ៌ឯងគ្រូចុចយកពណ៌មាសវាចេញពណ៌មាសណាចុចយកពណ៌ណាពណ៌នេះចម្លងពណ៌នេះបើគ្រូចម្លងពណ៌សនេះដល់ពេលគ្រូយកពណ៌សនេះយកមកចាក់នេះគឺយើងប្រើឧបករណ៍នេះ 3D material drop ណា drop tool គ្រូចូលមកចុចប៉ក់ណាគ្រូបានពណ៌សដែរឡើយឃើញមានប្រែប្រួលទេគ្រូចង់ចម្លងពណ៌មាសម្ដងគ្រូយក tool 3D material Eyedropper tool នេះចុចប៉ក់ណាចម្លងបានពណ៌មាសហើយនេះគ្រូចុចលើវិញនេះចម្លងបានពណ៌មាសហើយណាហើយគ្រូយកមកចាក់នៅណាដបមួយទៀតយ៉ាច្រឡំខុសណាយកនេះប៉ក់ណាគឺបានពណ៌ដូចគ្នាទី1នេះឃើញអត់ចឹងទាក់ទងអា CD នេះណាវារៀងពិបាកបន្តិចបើកុំព្យូទ័រយើងតូចអីរ៉ាស់ណារួចទេអញ្ចឹងលោកគ្រូឃើញមេរៀនគេភាគច្រើនគេរំលងអាធួននេះដោយសារវាសាំញ៉ាំណាទាក់ទងនឹងការចម្លងពណ៌ 3D ទើបឲ្យយើងរៀនខ្ពស់ណានឹងចូល advance ដែរណាអ
Chứ American 3D nó cứ dùngប្រើវាសម្រាប់ចម្លងពើជាលក្ខណៈ 3D ហ្នឹងឯងណាអត់មានចម្លងពើលក្ខណៈ 2D ទេអានេះហៅ 2D ណាធម្មតាហៅ 2D អូខេអញ្ចឹងអ្នកទាំងអស់គ្នាយល់បានកន្លែងនេះណាហើយអ្នកទាំងអស់គ្នាអត់យល់ទេមើលទៅខ្ញុំសាំញ៉ាំតែមេរៀនភាគច្រើនគេ skip ចូលលេងតែគ្រូអត់ skip ចូលទេណាលោកគ្រូបញ្យល់អ្នកទាំងអស់គ្នាឲ្យយល់ថាអាហ្នឹង support តែ 3D ទេណា 3D ដែលគ្រូបានកើតទេណាលោកគ្រូចង់ដូរពើនេះលោកគ្រូចុចដូរយកពើចេះណាពើចេះណាយកពើខ្មៅយកពើចេះយក 3D ពើចេះណាយក 3D ពើចេះអូខេអញ្ចឹងលោកគ្រូសូមតទៅ tool មួយទៀតណា tool ទី3គេឲ្យឈ្មោះថា color simpler tool color simpler tool ហ្នឹងគឺយើងប្រើសម្រាប់ចម្លងពើដូចគ្នាប៉ុន្តែចម្លងតាមរយៈលេខកូដណាតាមរយៈលេខកូដមិនទៅពេលលោកគ្រូចុចលើប៉ក់ណាលោកគ្រូសូមយករូបនេះមកឧទាហរណ៍នេះលេខកូដពើក្រហមបាច់ដល់ពេលលោកគ្រូចុចបាច់តែនេះមួយមកលោកគ្រូបានខាងក្រោយវិញគ្រូបាននេះបាន color អីគេនេះឈ្មោះវានេះcolor simpler tool មួយនេះលោកគ្រូដោនឡើងនេះចឹងកន្លែងនេះវាមានលេខកូដវានេះលេខកូដសម្គាល់នេះគ្រូដាក់មកចង់កន្លែងនេះមកអ្នកនរគ្នាមើលត្រង់កន្លែងនេះ information នេះគ្រូចាប់ទីកន្លែងនេះអ្នកនរគ្នាមើលត្រង់ information នេះចឹង information នេះគឺត្រង់កន្លែងអក្សរ R នេះគឺសំដៅទៅលើពើក្រហមណា red ពើក្រហមលេខកូដពើក្រហមទាំងអស់មក full បើគ្រូដោនកន្លែងនេះលេខកូដពើក្រហមទាំងអស់ណាមកគ្រូដោនកន្លែងនេះមួយទៀតប៉ក់នេះលេខកូដពើ green នេះអក្សរ G ណាអក្សរ G ហើយគ្រូដៅពើកន្លែងនេះប៉ក់អានេះ blue ណា blue អញ្ចឹងលេខកូដនេះលេខកូដ RGB ខាងលើនេះ RGB ណាអាក្រោមនេះ CMYK ឥឡូវគេប្រើរូបcolor បែបធម្មជាតិហើយអាក្រោមនេះពើបែបCMYK នេះពើបែបយើងបោះពុំអាក្រាស់ធំ banner ធំយើងប្រើនេះគ្រូចុចកន្លែងនេះមកឃើញដល់ពេលគ្រូដាក់មកកន្លែងនេះវាចេញតែ RGB លេខកូដណាបើគ្រូដាក់មកកន្លែងនេះវាចេញ CMYK ទៀតនេះចឹងអានេះយើងប្រើសម្រាប់ឲ្យដឹងពីលេខកូដ color ណាឬក៏ចម្លងពើដែរតែចម្លងតាមរយៈលេខកូដនេះណាគេយកលេខកូដនេះមកធ្វើការ design នៅក្នុង website ណានេះ website លោកគ្រូ recommend website មួយទៀតណាលោកគ្រូនឹងដាក់ link website នេះនៅក្នុង video description របស់លោកគ្រូនេះឃើញលេខកូដនៅខាងលើលេខកូដរញ៉េនេះណាអញ្ចឹងឧទាហរណ៍លោកគ្រូចង់បានពើណាមួយគ្រូចង់បានពើនេះអញ្ចឹងនេះលេខកូដគ្រូគ្រាន់តែចុចលើលេខកូដនេះប៉ក់ហើយលោកគ្រូយកវាមកចាក់នៅលើ background នេះណាគ្រូចុចប៉ក់នេះលេខកូដខាងក្រោមគ្រូគ្រាន់តែផាសអាហ្នឹងចូលមកនេះឃើញវាចាប់យកពើអមាញ់ណាហើយយកអាពើហ្នឹងយកមកចាក់នៅលើ background យើងនេះពើដែលគ្រូចម្លងពី website មិញនេះពី website នេះអញ្ចឹង website នេះមានពើជាច្រើនណាយើងអាចធ្វើការចាក់ទៅអញ្ចឹង website នេះគេប្រើពើ gradient ថា gradient ណាពើពីពើតែយើងអត់ទៅរៀនដល់ទេណាអូខេអញ្ចឹង3 tool នេះណាគ្រូសូមរំលឹកឡើងវិញ tool ខាងលើប្រើសម្រាប់ចម្លងពើណាចម្លងពើពីផ្ទៃ background របស់យើងណាអូខេហើយ color ទី2គឺចម្លងពើដែរប៉ុន្តែចម្លងពើបែបលក្ខណៈ 3D ណាបានវា support នេះដូច 3D ដែលគ្រូបានបង្កើតឲ្យមើលនេះណាគឺអាចមាន 3D អញ្ចឹងបានយើងអាចចម្លងបានណាអូខេហើយ tool ទី3ហ្នឹងគឺយើងប្រើវាសម្រាប់ចម្លងពើដែរប៉ុន្តែចម្លងពើតាមរយៈលេខកូដណាអានឹងពាក្យច្រើនគេប្រើនៅក្នុងអ្នកទៅសេ program ណាអ្នក IT ណាអ្នកសេ website ណាដោយ website គ្រូក៏វាមានកូដ color វាដែរនេះ website blogspot គ្រូសូមចូលទៅបង្ហាញតិចណានេះ blogspot code គ្រូចូលមកកែតិចមកចូលតិចចូលមកឡើងនេះហើយយក HTML ណានេះអ្នកនរគ្នាមើល HTML គ្រូរមើលកូដ color ឲ្យតែកូដ color ដែលមានទ្រង់ជ្រូកពីមុខណាគ្រូសូមបង្ហាញតិចគ្រូដាក់ធំតិចនេះសាកកូដ color នេះគ្រូចង់ដឹងថាកូដ color background របស់គ្រូនេះ website គ្រូធ្វើអីគ្រូ copy វាចេះណា copy វាយកមកដាក់នៅក្នុង Photoshop គ្រូគ្រូចង់វិញឆ្ងាយនេះគ្រូចង់ដឹងថាពើអីពើហ្នឹងគ្រូផាសចូលប៉ក់ពើសអូខេអញ្ចឹងមេរៀនទី8លោកគ្រូមានតែប៉ុណ្ណឹងណាបើមានចម្ងល់អីអាច comment សួរគ្រូបានហើយជួបលោកគ្រូនៅវីដេអូបន្តទៀតលោកគ្រូនឹងមកធ្វើមេរៀនទី8ដែរប៉ុន្តែភាគ2ណាលោកគ្រូនឹងបញ្យល់អា3នេះម្ដងណាអញ្ចឹងទៀតតោះអាមេរៀនក្រុមនេះគឺយើងប្រើវាធម្មតាទេណាអត់មានលំហាត់ទេណាមានតែមេរៀនទេសម្រាប់លោកគ្រូណាដោយសារតែ tool នេះលោកគ្រូឃើញ channel ភាគច្រើនគឺគេ skip ចោលដោយសារវាអត់សូវចាំបាច់ប្រើណាអូខេអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងណាលោកគ្រូសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាសូមកុំភ្លេចចុច like និង subscribe channel លោកគ្រូនេះមួយផងដើម្បីលើកកម្លាំងចិត្តលោកគ្រូណាបើសិនជាអាចអ្នកទាំងអស់គ្នាអាចធ្វើការ support គ្រូបានតាមរយៈកុង ACLEDA និង AVA ដែលគ្រូបានដាក់នៅលើទីនេះអូខេអរគុណច្រើនបាយបាយ Chhon Chhou strong.